รียบการประกวดกู้สันซอมปุ่นตูบังกลกระหอมปัจจุบันบัดปีศาจในเลยสายเวียนจำนวน35บุญดองชนะ32ดองลบดูในกู้สันลบดับปรามดองจันปรามดองหนึ่งสมาปีดองมอกปีสมาคมกีฬาประดาลกระทรวงกาบีจีดครูบังฮัตโลกทนสุพีลุลุสไรในเดือนกันยาสมสมาคมเนประดาคนขมายขากำปองจินังตายเมกะราบัดปีศาจตะเลยสายเบียนจำนวน85ดองชนะ66ดองทะลอกดูได้กูสันลบ26ดองจันดับ5ดองหนึ่งสมา6ดองมอบิกละประดาสอดานชัยครูบังฮัตโลกทวินสอดานชัยลุลุสไรในเดือนกันยาก็สมสวากุมเนปราดาได้มาปิแคนมหาสารคามโปรเตสไทยตันูสึกเล็กอฟานมือนูสึกเล็กก่ออาอังตันแมงราครูต่อตันแมงราก่ออาอังฮะก็แต่เป็นตัวเนี้ยเป็นตัวเนี้ยเมื่อเป็นปะเป็นมาบอกาปีจมลอดตะคนยังจันมวยชนะมวยบาดเออลูกเสร็จเจตื้อตั้งแต่กระลาหล่อโบราณตะนุสึกไล่ช่อตะมาก้อนดิบาดยังตะก้อนย่อพุทธจมพ่อจะบานล้อนุ่มเสียดตะนุสึกไล่ยังไงหนังไอจันแม่กระลาจันปริบบาดยังบานกระปุ้ยเอาไว้กระดาษคือยังตระการเตรียมเตรียมประคันตะนอกำลังหล่อแม่กระลายังเสือบันตาจีนก้อนกับเปิ้ลแม่นแต่ยังไงกำลังบาดยังไงปราบเปี้ยจ้าโบราณยังหาหลอกราชาหลอกคนมาไงบาดยังกำปราบเปี้ยใหญ่กันอันเดอร์ฮัลล์ยังปราบเลยนึงไปมั่งคือว่ายังมันจัดไปไงแกแกเบาไปเท่าตัวไหนแกเบาเท่าตัวไหนเนี่ยเดี๋ยวไปฉลาดต่อสายกันปัญหาเลยสังเวียนคือจะเรื่องล้อสำหรับเวลาก็มาจากมาเนี่ยเช่นแต่งใหญ่เรื่องโครงการบันไดทางโซมาโครงการต้องเอาปุ่งทั้งปุ่งเริ่มจมพ่อบาดปุ่งเริ่มจมพ่อหนึ่งกำลังสูงมันแทนติ๊กตามกลอยยังตามจมพ่อยังจบใจโอ้ยบาดแต่ไตไตก็เลื่อนนะเลื่อนนะเจนมาแล้วตัดไตได้มันโจมเป็นมาได้ได้ไอ้แม่กระดาษสตูบอลจะสาวเลยสองเบียนมันใจกันเต้มันได้บาดยังบานกระดาษเพียบขมิ้นใจนั่งกับปู๋ไอ้ลูกนี่ก็เห็นใจก็เห็นใจมาเพี้ยบาดก็จะบอกไหนบ้างก็ไหนดูสักเล็กก็ใหญ่จังเลยบ้านตามตื้อก้อนใหญ่ไอ้ตัวใหญ่ตายบวกการชี้แนะตายตลอดเลยก็ชี้แนะตายเคโอ่ะเนี่ยเมียนตายเหมือนแต่ตึ้งไปในประตูฟ้าเนี่ยกระโปรงเสียบตัวปัจจัยกันเต็มที่เลยไปเลยบ้านก็จะยึดจังกราบล้อเหมือนแต่โย่ขังเลื้อไปช็อตขังกราบกบเจ็บไตเลยนะกบเชียร์เย็บปัดแต่แบบติดจ่อเกี้ยวัวปัจจัยกินเจ๊แค่ล้อแบบกีเนื้อไทยกีหักจังแกงสไลฮักจังตะก้อนละว่าจังออกก้าหันก้าวมาเช่าจังแกงกีเพื่อมาล้อจังยืนถือตาบอดจ่อเกี้ยมาไว้อะพยาวไม่ได้จะพยาวได้แล้วปัดตะนุสักเล็กบานกี้พอแม่ครับยืนปลาต้นต้นไหนฉันรอต้นแท้ปลาต้นแท้ยกปุ้งอ่ะแล้วไปตามปุ้งท่านคอยกำลังให้กระโดดซ้อมปงเลยลองเที่ยวตักเที่ยวกาตักเที่ยวธรรมดามุนเนี่ยเคยไงลองเช่นเคยไงบ้านโอ้ลองเช่นเหมือนก็ใช้กาวเลยบ้านแต่นี่มันเป็นท่าตั้งมาหน้าจับตาโยนติดใจใหญ่ป่ะโยนติดใจใหญ่ต้องการปัดกับตามไต่ระบาดตะนุตะแรงตัวจุกเป็นปีดองไปดองไอ้กว่าจะกลางเนี่ยมาจ้าแต่เรายังจับตึกตีมวยมาได้มายังสำราญได้ชั้นมามันไม่ในการลาเต้ไม่จำจูงท่านบ้านในจำจูงท่านแน่บ้านจับตีนไงเตรียมเชลปิบ้านเตรียมตักหอยจะเชี่ยวตื้อเลยเมลสันเพียวให้ลูกยันมาบ้านตีจะเชี่ยวงอมุกจอกคราวจะเชี่ยวนั่นคือจอกของอะไรบ้านสมบูรณ์จะยึดจะได้ใจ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 ความตีปีร้องฮู้บ้านเชียนโจดาตักตีปีหายบังโกลกระหอมแตงหนึ่งราบังโกลเดียวตะนุสักแรกยังฉลองพอดมาตั้งนะบ้านมาตั้งไอ้ร้องจำมือสับเปลการเชี่ยมันต่อเตี้ยบ้านเครื่องบ้านมันนั่งก่อจุกใจได้แม้ถ้าจุกใจแต่ชนะมาเลยไปเลยยังแจ้งรุกเริ่มทางเตี้ยจะมวยหนึ่งกะลาก็ได้ไปไกลบ้าน
យើងមិនដែលចេះតែចូលវាយតាមចំណងរបស់យើងទេយើងត្រូវគ្រប់គ្រងតាមប្រភេទកីឡាករដែលចូលមកវាយជាមួយយើងតាមក្បាច់របស់គេបានមើលទៅទៅសឹកលេខគាត់ចាំប្រើបដោដៃទេបើនិយាយទៅបដោដៃទេឆែងគាត់ថាគាត់ដល់ប្រោតឲ្យបករាផ្លាត់ជើងក្រោមបាទប្រយ័ត្នក្រោមហើយចូលដៃលើអញ្ចឹងគាត់ប្រើអាវុធពីរដែលបែកញឹកញាប់ជាងគេគឺការតតខាងក្រោមនិងប្រើដៃហ្នឹងហើយបាទថ្ងៃនេះមើលសភាតច្បងដែលបាទហើយទៅថ្ងៃនេះតច្បងបាទការឡើងសាយវិញជាង3ខែហើយជាតសៃជង្គង់ជាទីបាទសៃពួរអឺទួគាត់ក៏ថាគាត់ចង់ឡើងសាយវិញតែអត់ទាន់ជាទេថ្ងៃជាតសៃបាទនៅស្ងៀមមិនអាចជាបានទេតតរំពេតអូយតែក្រាមួយអាចមករានេះធ្វើបានល្អបាទបាទជាយើងគ្រៀកនេះវាយជង្គង់សងវិញទៅទឹកលេខមករាជាយើងអុកឲ្យស្រួចបាទជារត់ញ៉ាកណ្ដាលកំពុងតែសម្លឹងដែរណាបាទបាទយើងបែរមកបាទទៅទឹកលេខល្អមែនតើអាចកកឡើងបាទគាត់ជាយាមបិទកកបិទឃើញឲ្យបាទបាច់ជង្គង់បាច់បិទជង្គង់ឯងអត់អត់ទឹកកាច់កកផ្ញើហើយបាច់ជង្គង់លេឈឺឯងបាទអ្នករាប់ជាយាមវាយពោះគុំក៏ជ្រុលញ៉ៃចាស់នៅតែញ៉ៃអញ្ចឹងបាទចិត្តសាធាក់តាត់ប្រយោលវាយគេថាវាយឲ្យប៉លសិនចាំលេបវាយបាច់ចាប់ចូលវាយជង្គង់មួយទៀតហើយវាយបាច់ពោះឆ្លាតមុំគនុសម្លាក់កំជិយឹមឡើងជង្គង់បានមួយវិញបងដែរអ្នករាប់ជិយឹមឡើងជង្គង់គនុសម្លាក់ជង្គង់បាទគនុសម្លាក់ជង្គង់មួយទៀតណែលោកអញ្ញាក៏ថាពមៀននៅទាំងពីរនៅគាត់ថាស្រែឈប់គឺត្រូវឈប់អ្នករាប់ជិយឹមវិញទល់បុកជង្គង់មួយធាក់មួយទៀតពេញពោះទឹកអ្នករាប់ជិយឹមប្រូតតតាមគនុសម្លាក់ជិយឹមចូលតែបញ្ឆោតទេបាទអ្នករាប់វាយពោះទឹកអ្នករាបុកជង្គង់អនុសម្លាប់ជាយឹមប្រាដៃអ្នករាចាំបាយជង្គង់មួយតែខុសអនុសម្លាប់បាយជង្គង់សងវិញបុកជង្គង់ទល់គ្នាអូនេះឡាប់គ្នាល្អមើលមែនតើអនុសម្លាប់បាយជង្គង់មួយទៀតគាត់តាំងចំហបានល្អជាងអ្នករាក៏ជាយឹមរកកលឹះបាយឆ្វេងបុកជង្គង់តែអនុសម្លាប់ជាយឹមប្រាដៃនឹងគាត់គុំថាអ្នករាគុំសបាយនឹងបាទលៃហួរជង្គង់ហោរបស់ហាញ់អ្នករាជង្គង់ឆ្វេងតែងអ្នករាទល់អឹបបីកាយផ្សេងគាត់បីគឺអីយ៉ាប្រេកបាទតែសៃវាស្អាតស្អាតមែនតើក្នុងនោះបានទស្សនិកជនបាញ់បក់ផ្លិតទេសៃមានទៀនស្អាតបាទគឺមានម៉ាស៊ីនត្រជាក់បាទយើងមកទស្សនារូបភាពហៃឡាយនៅក្នុងទឹកទី2ដែលតាញ់អ្នករាជាយើងប្រើជង្គង់បាទទៅសឹកលេខគឺយើងប្រើកាយបត់ចុងទឹកនេះហើយមករាក៏សមមួយដៃកណ្ដាលមុខទៅវិញនេះកាយបត់កន្លែងចេះក៏ថយតន់ឆាត់បាទចេះថយតន់ណាកបីហ្នឹងអញ្ចឹងក៏ចូលសំណពដល់កលាករនេះបើថាលឺជួងមើងថប់ទៅបាទបាទឈានចូលដល់ទឹកទី3សម្រាប់បែករៀបសិនសំបន្ទុក ISI 5រដូវកាលទី3គីឡូ57តាញ់មករាកម្ពុជាក្រហមទៅសឹកលេខបង្គោលខៀវខាងថៃជាយានចាប់តាញ់មករាជាញឹមអោបទៅទម្លាក់អោបមករាវាយជង្គង់មួយបងបើបងបើទៅទម្លាក់ជាញឹមបាត់ជង្គង់អ្នករាសងមកជង្គង់ស្មាដែរហើយលោកជឿរត់ហើយជឿអញ្ញាកណ្ដាលក៏សម្រួលអ្នកទាំងពីរមកកណ្ដាលសាយវិញពេលតាមតតខាងក្រៅមួយ3តង់ដូចគ្នាជាញឹមចោទៅទម្លាក់តតឆ្វេងខាងក្រោយមួយអ្នករាធាក់បាទអ្នករាចលោជង្គង់ទេអ្នករាមើលត្រង់មែនតើតតតាមយើងទៀតអត់ទៅចលោស្ដាំទនុសម្លេចចលោពីរដៃហើយក៏តត់ឆ្វេងមិញនេះគ្នាតែត្រូវរៀងស្អាតទេអ្នកនោះក៏ឈឺដែរណាលោកបាទឈឺទនុគាត់ឈឺពួកអ្នកមិនចេះស្អាតបោះចោលណាបាទអ្នកដើម្បីបន្ថែមកម្លាំងទៅលើពោះទឹកហ្នឹងអ្នករាចោវាយជង្គង់ហៅមកសារទៀតទនុសម្លេចជីយំរើពេលតាមប្រាដៃតែអ្នករាប់ជីយំរើវិញអ្នករាប់នេះចាំបាច់ឆ្វេងប្រៃក្រាមកអស់មែនតើគាត់ខាងមួយទៀតគឺចឹងក៏អ្នករាប់ចូលជង្គង់ហោវាយកាយតែចេញទេចាប់គ្រាកជាប់ទៅនោះទឹកលេខលោកអញ្ញាកណ្ដាលសំភួរមូលកណ្ដាលដៃវិញមកក្រៅជាមុនខ្លាំងមែនតើចូលតស្ដាំអ្នករាប់ចូលបាច់ជង្គង់ទៅនោះទឹកលេខគាត់ឆ្វេងចាំអ្នករាប់តស្ដាំទៅនោះទឹកលេខពីរដៃអ្នករាប់ចូលបាច់ជង្គង់អត់ចេញចូលបាត់ហើយទៅនោះទឹកលេខ Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
ងលោកអីញ៉ាដាស្រួលមកតាទៀតដល់ការប្រកួតតាជើងមីអ្នកក្រៅវាយពួកទឹកអ្នកក្រៅធាមកលើចូលអ្នកក្រៅជង្គង់ពីរដៃរបស់ទទួលទឹកលេខចាប់បានម្ដាយជួយទទួលទឹកលេខអ្នកក្រៅវាយជង្គង់អូអ្នកក្រៅជីយំរើទទួលទឹកលេខក៏ហើយក៏បានលេខលេខចាប់អ្នកក្រៅចូលបោះដៃអូចាប់បវលទួយជង្គង់ជាប់ទៀតអ្នកក្រៅជីយំក្រៅជង្គង់ក្រៅជង្គង់ជួយអាលោកអញ្ញាក្រៅជង្គង់មកតាទៀតបន្តការប្រកួតទៀតអ្នកក្រៅចូលចលឆ្វេងមួយសិនភាក់ស្ដាំមួយបានវាយមិនត្រូវតែសម្លេងគនត្រូដើម្បីអីបង្កាន់ការលើកទឹកចិត្តដល់សាញ់អ្នកក្រៅគុណខ្មែរវាយកាយឆ្វេងមកទៅទឹកលេខអ្នកក្រៅយកកាយឆ្វេងអុកតាអុកមុខកណោតវ៉ាពេលវេលាកាន់តែក្រោយទៅនៅក្នុងទឹកទី3នេះអ្នកក្រៅចូលវាយគុំដាំអូអ្នកក្រៅយកឯឡង់រេងហើយវាយឆ្វេងពេញក្រៅមុខវាយគុំដាំមួយទៀតទៅទឹកលេខទឹកទី3នេះលេះឡាវិញចាប់ទៀងតាកាច់បានមួយបន្តការប្រកួតនេះបាយស្ដាប់ឆ្វេងអ្នកក្រៅជាមចូលហើយអ្នកក្រៅចូលវាយគុំដាំហើយខាងការជង្គង់រត់ទៅទឹកលេខឆ្វេងដាំចប់ទឹកទី3ល្អណាស់ពិសេសគឺការប្រើជង្គង់បាទទៅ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 ទឹកទី4រងវោបានបានឈានចូលដល់ទឹកទី4ហើយការប្រកួតសំឡេងមនុស្ស ISI 5រើការទី3តាំងលក្ខណៈខាងគុណខ្មែរមកគាត់ទៅទឹកលេខខាងថៃនិយាយប្រាដៃល្អទៅដែរទទួលទឹកលេខលក្ខណៈជាយឹមចូលធាក់កាប់ចូលបាញ់ជង្គង់ទឹកលេខមើលទៅចាំយកចំហដៃលើលឹងនេះបើលក្ខណៈចាក់ខាងក្រោមចូលម្ដាយស្ដាំរបស់ទនូទឹកលេខអ្នកក្រៅវាយជង្គង់មកឆ្វេងតាមអ្នកក្រៅជីយំវាយតាមកាយឆ្វេងបាត់មួយលោកអញ្ញាកណាពមៀនតាប់តាប់លោកអញ្ញាកណាផងណាបាទឈប់ឲ្យឈប់បាត់ឲ្យបើវាយកាយទៅក៏ឆ្លៀតគេចំណាញ់ទេចូលគុំឆ្វេងរបស់តាញ់អ្នកក្រៅគុំតាមទនូទឹកលេខគុំឆ្វេងទនូទឹកលេខបាទរុញអ្នកក្រៅអប់វាយជង្គង់ល្អមែនទេកាតលអូញើតាមដែរយកឆ្វេងម្នាក់មួយទល់បាយជង្គង់មួយបុកជង្គង់តាមតាមក្រោយបាយជង្គង់មកតាមដោយជង្គង់ជង្គង់តាមអ្នកក្រៅអ្នកក្រៅជង្គង់ជួយឆ្លែកក៏ប្រាជង្គង់មកនេះលោកអ្នកក្រៅនេះបាយពលឹកជួយឆ្វេងម្នាក់ទៅទឹកលេខមើលរត់អ្នកក្រៅបត់ចាក់ជើងបានកន្លែងនេះបាទគឺណាបាទកន្លែងចូលបាយជង្គង់មួយទៀតមួយឡែកខ្ញុំនឹងតាមយល់យល់យល់មិនសោឆ្វេងតាមបាទអ្នករ៉ានេះតាមវាយវិញកាយឆ្វេងរបស់ទទួលទឹកឡែកអ្នករ៉ាចូលបាយជង្គង់បាទអូយមិនកាន់តែចូលទេអត់ខ្លាចទេបាទតោះតែចឹងបាទតោះតែចឹងខ្ញុំត្រង់តាមមុខណាចូលបាយពួកទឹកអ្នករ៉ាចូលទទួលទឹកឡែកទល់ចូលធ្វើហើយបានចេញបាយជង្គង់មកបាយជង្គង់មួយទៀតតាញ់មេក្រាបាទបន្តការប្រកួតទៀតបាយពួតដល់ក្រាមួយបាញ់តែឈរបានវិញបាយជង្គង់បាយជង្គង់ឆ្វេងរបស់តាញ់មេក្រាលោកតែកាប់ជីញឹមប្រាជង្គង់វិញដើម្បីគប់នឹងការឡើងជង្គង់របស់តាញ់មេក្រាដូចគ្នាទូសឹកលេខហាក់ដូចជាអត់ពោះបាទទូសឹកលេខអត់ពោះនឹងស្អោចុងទឹកពីមើលតាអកការប្រកួតទៀតអាចនឹងរកធៀមធាក់បាញ់នឹងរកធាក់អីចាបាទបវលខ្លួនចូលបាត់ហើយអត់ហើយអត់ហើយបាញ់នឹងរកអត់ហើយទីដៃគុំរបស់តាញ់នឹងរកទូសឹកលេខចូលអោបចាប់មេក្រាលើកមកថាដួលទេបាទស្អីមិនត្រូវអរិនខ្លួនដូចគ្នាអរិន4អាយវាយកាយបាទយើងវាយដៃក៏បានជើងក៏បានគេ5ដៃគាត់តែមួយជើងឥឡូវទឹកទី5ដៃជាទឹកដៃព្រាត់ចាប់ជើងបានតាត់មួយអាញ់មកណាអ្នកក្រាបយាមតខាងក្រោមវាយខាងលើ
តាមឆាកក៏នោះសក្តិញុលពីបីដែរក៏មិនតាមតាមក្រោយបាទរត់ជាប៉ះជាមួយអ្នកខ្លាំងបាទយើងដឹងតែយើងខ្លាំងបាទបាទប៉ះជាមួយអ្នកខ្សោយខ្សោយយើងអត់ដឹងពីសមត្ថភាពខ្លួនឯងពិតប្រាកដទេបាទចង់យើងបានបាត់ពិសោធន៍ប៉ះជាមួយអ្នកខ្លាំងបាទដងពីរដង3ដងអូយកាច់កោបាទធនូសឹកលេងគាត់មានបច្ចេកទេសល្អមែនទេធ្វើឲ្យចៃមករាបបាក់ធ្វើអីបានតែពេលហៅពាក្យតែលើកនេះដូចមុននេះបាទដូចមុននេះចៃមករាគាត់ចាញ់រាប់គាត់រាប់នេះនោះបាទអត់ដែរជួបគ្នាបាទតែលើកនេះធនូសឹកលេងឈ្នះមករាក៏មិនស្រួលដែរបាទស្រួលទេត្រូវដែរបាទបាទចង្គង់ល្អណាស់តៃមករាធនូសឹកលេងកាច់ព្រួលបាត់ហើយរកទៀងចូលដៃមកក៏ធាក់តាមក្រោយហើយដល់តែមករ៉ាដេញណែបាច់តាមដៃមនុស្សដឹកចូលវាយដៃវិញចាំអត់ជាប់តែកកទេដែរបាទតែកកតែកកតែមករ៉ាបាទយើងអត់ដាក់បាក់កបាទបាច់មួយហ្នឹងគឺទៅឲ្យអ្នកដែលប្រកាយលោកគឺមកតាមបានតែគាត់មុនដៃចឹងគាត់មានកម្លាំងកាច់ជំនួយបាត់តយើងហើយគាត់ល្អឡូវាយមករ៉ាអត់តាន់រួមបាទបបាដែរបាទអស់រៀងខ្លួនធម្មតាឈរតតាំងនេះតាំងពីទឹក1ដល់ទឹក5បាទអូយមកជើងគ្រូកុលកោដែរស្រាលបាទរៀងស្រាលគាត់មួយទៀតម្ដាយរត់ទឹកក្រៅជង្គង់ទៅនោះទៅតែទីយើងចូលវាយដៃវិញទៅក៏អោបលើកតែទឹកក្រៅបោកទៅលោកអញ្ញាណាណាទៀតតែលើកបាទលើកបោកបានណាបាទទីយើងពេញក្រោមបានបន្តិចដែរលោកអញ្ញាកណ្ដាលបាទអើយសោយហើយបាទសោយនឹងខ្លួនហើយបាទចូលដំណើរបាទពេលវេលាមានតម្លៃបាទដៃហើយបាទអាអស់ចាំនេះខ្លួនណាគូនេះបាយបាយទៀតទេតាមលទ្ធផលបាទតនុសឹកលេងក៏លេងថែមហើយក៏លេងវាយដែរគឺគាត់និយាយចឹងគាត់នៅមានមនោចេតនាចោតមើលវាយមួយសាប់អូនបាទតាមពីគូទី1មកម្លេះតាមពីគាត់គូថែមើលទៅតាញ់នឹងរាមកកែងអត់បានចេញមកអត់បានចេញចេញអាកើតចេញអាកើតអូក្រោយបាទអស់ហើយអស់ហើយអស់ពេលវេលាហើយសល់តែប្រហែលវិចុងក្រោយបាទយើងចាំមើលលទ្ធផលរបស់គ្នាបាទបាទម្នាក់មានចំណុចបាទរូបភាពជឿបង្ហាញពីការប្រើកណ្ដាប់ដៃរបស់ធនូសឹកលេងកន្លែងនេះមកបានញុលហើយឆ្វេងដៃដៃនេះក៏ជង្គង់មករាកាច់អូមករាឲ្យកោលទេមកកន្លែងនេះបាទបើពេញវិញដេកហើយទឹក4ទឹក5ហើយនោះបាទអូក៏សូមសំឡេងគាំទ្រពីសំណាក់បងប្អូនមួយបាទជំនួបលើកទី1ធ្លាប់ចាញ់រាប់តែក៏ទីបំផុតក៏ការប្រកួតបានចាប់ចង់ចាប់ដើមបានពេញ5ទឹកតែចំនួនការប្រកួតគូសន្សំពិន្ទុនៅពេលនេះគឺតាមម្នាក់ពិតជាស្វាហាប់រៀងខ្លួនសម្រាប់ការផ្ដល់ពិន្ទុពីសំណាក់ចៅក្រមទាំង5រូបវិញចៅក្រមទាំង5រូបបានផ្ដល់ពិន្ទុឈ្នះចាញ់ដោយមិត្តឯកច្ឆ័ន4-1ដូច្នេះជ័យជំនះនិងអ្នកដែលទទួលបាន3ពិន្ទុនៅពេលនេះបានទៅលើបង្គោលគៀវ Tanu Tuklai!